ខ្ញុំបាទសុបគ្រប់ជំរាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាទុកកូនវ័យ 7 ខែ 1 ឡើងតារាចម្រៀងចម្រើនសុភ័ក្របណ្ដាស្វាមីទៅសហរដ្ឋអាមេរិកធ្វើប្រងើយគិតមកដល់ពេលនេះចម្រើនសុភ័ក្រសម្រាលកូនបានជិត 2 ខែហើយដែលអ្នកនាងត្រូវគេចាត់ទុក ជាអ្នកម្ដាយសម័យថ្មីព្រោះសម្រាលមិនទាន់បានមួយខែស្រួលបួលផងបានចេញទៅកើប្រាក់ជាបន្តបន្ទាប់នៅតាមឆាកប្រគំតន្ត្រីនានាធម្មតាដោយមិនខ្វល់រឿងសរសៃខ្ចីនោះទេអ្វីដែលគួរឲ្យកត់សម្គាល់នៅក្នុងថ្ងៃទី 25នេះចម្រើនសុភ័ក្រនិងស្វាមីបានបណ្ដើរគ្នាទៅប្រទេសអាមេរិកទៀតផង នៅក្នុងថ្ងៃនេះដែរតារាចម្រៀងប្រចាំផលិតកម្មហងមាសចម្រើនសុភ័ក្របានបង្ហោះរូបភាពមួយចំនួនបង្ហាញដល់អ្នកគាំទ្រពីដំណើរចាកចេញទៅសហរដ្ឋអាមេរិកជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតស្ទើរមិនដឹងថាចម្រើនសុភ័ក្រជាអ្នកម្ដាយដែលទើបសម្រាលកូនបានជិត 2 ខែនោះឡើយ មិនទាន់មានការបញ្ជាក់ច្បាស់លាស់ថាតើចម្រើនសុភ័ក្រទៅសហរដ្ឋអាមេរិកដើម្បីចូលរួមនៅក្នុងកម្មវិធីប្រគំតន្ត្រីអ្វីហើយមានរយៈពេលប៉ុន្មានឡើយប៉ុន្តែក៏មានការបង្ហើបថាតារាចម្រៀងចម្រើនសុភ័ក្រនឹងចូលរួមនៅក្នុងកម្មវិធីប្រគំតន្ត្រីមួយនៅសហរដ្ឋអាមេរិកសាន់ហ្វ្រាន់ស៊ីស្កូ ជាមួយតារាចម្រៀងខេមរៈសេរីមុននិងតារាចម្រៀងបាននីលៈដែលនឹងធ្វើឡើងនៅក្នុងថ្ងៃទី 28 ខាងមុខនេះជាមួយនឹងការជូនពរពីសំណាក់អ្នកគាំទ្រក៏មានការផ្ដល់ជាមតិយោបល់ឲ្យតារាចម្រៀងចម្រើនសុភ័ក្រមានការថែទាំសុខភាពផងព្រោះអ្នកនាងនៅទើបសម្រាលកូនដំបូងបានមិនទាន់ 2 ខែស្រួលបួលនោះទេមិនមែនជាលើកដំបូងទេដែលចម្រើនសុភ័ក្រនិងស្វាមីបានធ្វើដំណើរទៅប្រទេសអាមេរិកទោះមិនមែនជាតារាលំដាប់ជួរមុខតែចម្រើនសុភ័ក្រក៏ត្រូវបានអ្នកគាំទ្រសរសើរពីទឹកដមសម្លេងដ៏ផ្អែមរបស់នាងជាពិសេសស៊ីជាមួយនឹងបទសម័យដើមអ្នកគាំទ្រខ្លះក៏បានប្រៀបធៀបសម្លេងនិងទម្រង់មុខរបស់ចម្រើនសុភ័ក្រ ទៅនឹងតារាចម្រៀងជើងចាស់ហឹមស៊ីវុនបាទហើយអត្ថបទព័ត៌មានអ្នកខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា